ី1បាទគូពិសេសទី1បាទដឹកទី1បាទការប្រកួតចាប់ផ្ដើមបាទរីតOh!
ួយកីឡាករជនសីហាលោកអញ្ញាកដាបាទបានរួមទៅលើកីឡាករមង្គលខៀវ5បាទភីតប្រាប់រឿងមួយបាទថាពិតគាត់គឺជាកីឡាករចំនួននេះបាទបាទភីតភីតគាត់សុកចិត្តបាទព្រោះបាទមកធ្វើការប្រកួត9 10 10ដែរហើយបាទត្រឹមទឹកទី2បាទរីកគីកីឡាករបង្គោលក្រហមតិកគីអេម៉ាគុំឈ្នះ